ក្នុងចិត្តថាអូយចិត្តដល់ថ្ងៃសម្រាលអូនចឹងហើយខ្ញុំឈប់ទៅណាមែនតើនៅតែផ្ទះទេណាចេ chat មកអូនងាកនឹងទៅអ៊ីអូននៃខ្ញុំ chat តបងទៀតទៅបងបងថាទៅញ៉ាំភីសាយបងប៉ាវហើយខ្ញុំណែទ្រាំមិនបានមកហូបឆ្ងាញ់មកដល់ហើយថាអត់ទេអត់ទេឥឡូវមកដល់ពេញភ្លាមបាត់និយាយសើចមួយពេលហ្នឹងបងថាចេះអូនឯងញ៉ាំភីសាឲ្យមានកម្លាំងបកកើតតាអូនេះចេះតែមានហ្មងឡៅកងខ្ញុំខ្ញុំមិនដឹងថាចង់ឲ្យខ្ញុំមានកម្លាំងបកកើតតាអូនឬក៏ចង់ញ៉ាំខ្លួនឯងទេពេលហ្នឹងមួយខ្ញុំកាន់សងតំណងជាងម៉ាក់មីងទៀតណានឹងញ៉ាំអីតើតែចូលពីអ្នកបងសិនបានញ៉ាំឆ្ងាញ់បើផ្លូវមន់គេនេះសម្រាប់ខ្ញុំរសជាតិរាងប្រៃតិចរាងដិតពេកញ៉ាំ10នាទីទៀតបានភីសាគេមកដល់តែភីសាខ្ញុំនិយាយមែនបងកំងឆ្ងាញ់មែនតែនព្រោះអីត្រូវមាត់ខ្ញុំហ្មងសំខាន់សបោឈីសព្រោះអីខ្ញុំចូលចិត្តឈីសណាហើយរសជាតិជូរអែមជូរអែមឆ្ងាញ់ហ្មងណាថ្ងៃខ្ញុំទៅហ្នឹងបងបងសំខាន់គេមាន discount 40%ទៀតប៉ុន្តែខ្ញុំស្ដាយអត់បានសួរគាត់ថា discount ថ្ងៃណាដល់ថ្ងៃណាអញ្ចឹងណាប៉ុន្តែបើរសជាតិភីសាខ្ញុំឲ្យ10លើ10ហ្មងឆ្ងាញ់សាហាវហ្មងណាខ្ញុំនៅតែតសាហើយតសាទៀតពិតជាឆ្ងាញ់មែនតែនព្រោះអីពេលហ្នឹងវាមានរសជាតិមិនចូលគ្នាទាំងអស់ ឲ្យហ្មង ពេលហ្នឹងឡៃតារវល់ញ៉ាំទៅភ្លេចសួរបងថានឹងភីសាអីព្រោះអីថ្ងៃក្រោយទៅស្រួលកំងទៀតប៉ុន្តែអត់អីទេបងដឹងអញ្ចឹងថ្ងៃក្រោយចង់ញ៉ាំចាំឲ្យបងជូនទៅទៀតហ្មងណាហើយទៅពេលអង្គុយបានមួយទូបានស្ប៉ាហ្គាទីគេមកបើចំពោះស្ប៉ាហ្គាទីអីក៏ខ្ញុំរ៉េតឲ្យ10លើ10ដែរព្រោះអីឆ្ងាញ់ដូចគ្នាខ្ញុំវិញដឹងតែញ៉ាំទៅឆ្ងាញ់ខ្ញុំមានបានសួរបងអីទេចេញពីនឹងហើយក៏ចេញចូលអ៊ីអន3ចៃដនអីថ្ងៃហ្នឹងគេមានការតាំងពិព័រណ៍របស់របររបស់ជប៉ុនអញ្ចឹងណាហើយបន្ទាប់មកបងចង់ញ៉ាំម៉ាឡាថាំងមិនឆ្ងល់ទេណាបងបងមិនខ្ញុំចូលចិត្តទៅអ៊ីអន3ព្រោះអីវាត្រជាក់ស្រួលណាមួយអត់នៅឆ្ងាយពីផ្ទះខ្ញុំដែរអញ្ចឹងណាអញតែអត់ឆ្ងាយពីផ្ទះអញ្ចឹងមានទៅអ៊ីអន3ចិត្តចិត្តផ្ទះឲ្យពោះធំតែខ្ញុំឡើងគីឡូតែខ្ញុំឥឡូវនាំឡើងកងឡើងគីឡូមួយខ្ញុំទាំងអស់គ្នាមួយគ្នាទាំងពីរអ្នកប្តីប្រពន្ធហ្មងទៅកូនក្មេងតែញ៉ាំឆ្អែតហើយចង់តែគេងទេនេះកូនក្មេងមួយនេះ